អូខេសួស្តីបងប្អូនអរគ្នាយើងងាកមកជួបគ្នាម្ដងទៀតនៅថ្ងៃអាទិត្យទី1ខែ9ខែថ្មីណោះហើយយើងនឹងធ្វើការវិភាគផលទាំងអស់គ្នាតោះអញ្ចឹងយើងជាដំបូងគឺយើងចូលទៅក្នុង time frame monthly សិនយើងចាប់ major support major resistance របស okay, យើងចាប់មកអស់ងាត់នេះសត្វតាជាចំណុចសំខាន់ខាងណាអូខេអញ្ចឹងយើងចាប់ major support major resistance នេះយើងចាប់ trend line នៅក្នុងនេះនេះនៅក្នុង time frame នេះអញ្ចឹងដើម្បីចាយត្រង់ត្រូវគឺយើងត្រូវបំលែងនេះទៅជា x40 ណាយើងបំលែងទៅ x40 ហើយបានយើងធ្វើការចាប់ចំណុចរបស់នេះអូខេអញ្ចឹងយើងចាប់ major support major resistance ហើយអញ្ចឹងកន្លងនេះគឺសម្រាប់តំបន់របស់ x-ray របស់ monthly major support major resistance របស់ monthly អូខេចាំបន្តមកទៀតយើងចូលតមើលនេះយើង break down វាទៅយើងចូលទៅក្នុង monthly weekly វិញរបស់យើងចឹងនៅក្នុង monthly បើយើងមើលនៅក្នុង monthly បច្ចុប្បន្នគឺវាស្ថិតនៅក្នុងលំហ down ហូរ down ណាវានៅក្នុង down trend នៅឡើយហើយវាទៅប្រចេញពីតំបន់មួយនេះវាទៅវាត្រូវបាន reject នៅនេះម្ដងនេះឯសារតំបន់ហ្នឹងគឺជាតំបន់ដែលគេហៅថា support trend resistance តែតកាលរបស់វាតាំងពីឆ្នាំ2000ណាអាហ្នឹងជា support ចាស់របស់វាហើយ return វាខ្លាចទៅជា resistance របស់វាណាអញ្ចឹងទៅពេលដែលតម្លៃដើរទៅដល់តំបន់មួយហ្នឹងគឺវាគោរពទៅលើតំបន់មួយហ្នឹងវា reject វា reject វាបង្កើតតែគេនេះក្នុងមួយនេះវាចេញមាន descending bearish សំដៅ bearish engulfing តែ candle ទី2នេះគឺវាបន្តទៅលើ candle ទី1អញ្ចឹងវាបញ្ជាក់អំពីកម្លាំងនៃអ្នកលក់ចូលមកទីផ្សារអញ្ចឹងពីនឹងមកគឺចាប់តាមចប់ណាពីនេះមកអូខេអញ្ចឹងឥឡូវហ្នឹងបើយើងមើលកម្មវិធីរំលាយគឺវានៅតែនៅក្នុង down trend ហើយនៅក្នុង monthly គឺវាអត់ទាន់មាន candlestick ណាបញ្ជាក់អំពីការវិលត្រឡប់វិញហើយក៏វាមិនទាន់ទៅដល់ចំណុច major support របស់វាធំនេះណាតែមួយឆ្នាំចាស់វានៅនេះ support កាលពីឆ្នាំ2016គឺជិតដល់ហើយតែជិតដល់ហ្នឹងឆ្នាំ2016នេះគេអាចដាក់បន្តមកមួយទៀតសម្រាប់ឆ្នាំវាទៅណាអញ្ចឹងម្ដងនៅពេលដែលវាមកដល់ area 123ជាចំណុចសំខាន់មួយទៀតណាដែលយើងត្រូវពិចារណាថាតើមានអីកើតឡើងនៅតំបន់នេះតើមាន break ឬក៏អ្នកទិញចូលមកប្រឆាំងហើយគួរឲ្យទីសាឡើងវិញអញ្ចឹងបច្ចុប្បន្នគឺយើងមើលឃើញថាកម្លាំងវានៅចុះទីផ្សារវានៅចុះឥឡូវទេអត់តមាន candlestick មួយណាបញ្ជាក់អំពីការកើនឡើងនៃទីផ្សារហើយបានន័យថាអ្នកទិញចូលមកទេអញ្ចឹងនៅក្នុង candle មួយនេះចុងក្រោយបើយើងវិភាគទៅតាមចិនសាស្ត្រគឺចាប់ផ្ដើមមានអ្នកទិញចូលមកប្រឆាំងប្រាប់ដែរគាត់គិតថាវិធីនេះមួយទៀតមួយដែរវិភាគទៅឆ្នាំចាស់នេះ
ពាក្យឆ្នាំចាស់វាជាចំណុចទីមួយដែរដែលជាmajor support ក្នុង weekly ដែរអញ្ចឹងគាត់ចាប់ផ្ដើមចូលមកប៉ុន្តែវាមិនទាន់ turn over ភ្លាមឥឡូវយើងចូលទៅមើល weekly ម្ដងអូខេអញ្ចឹងបើយើងងាកមកមើល weekly មាន candle ណា មាន candle បញ្ជាក់ weekly កាលពី3សប្ដាហ៍មុន4សប្ដាហ៍មុន candle ពេលយើងរាប់ថយក្រោយ1 2 3ណា នេះ2ហ្នឹងគឺអីគេជារវេត្រេកណាឬក៏យើងហៅថា visa bottom វាបញ្ជាក់អំពីអ្នកទិញចូលមកអញ្ចឹងបើយើងវិភាគនៅក្នុងមិននេះឃើញថាកម្រុំជួយដូរនេះកណ្ដោចំក្រោយនេះមានការកើនឡើងខ្ពស់ហើយវាមកបិទទីផ្សារបែបដាគឺ candle វិញណាវាបិទបែបដាគឺ candle វិញអញ្ចឹងបញ្ជាក់អំពីការទិញហ្នឹងចូលអ្នកទិញចូលមកវិញប្រឆាំងតែពេលយើងចូលទៅមើល weekly ឃើញមិនចឹងដែរណាមានការប្រឆាំងដែរអមណាមានការប្រឆាំងពីអ្នកទិញអូខេអញ្ចឹងយើងទៅបាត់តាវាមានការប្រឆាំងហ្នឹងមិនដែរវាមិនទាន់ turn over ខ្លួនព្រោះថាបច្ចុប្បន្ននេះវាយើងធៀបជាមួយនឹង candle ចាស់របស់វានេះគឺ candle ចាស់វិញវិញអញ្ចឹងកម្លាំងនេះនៅខ្លាំងនៅឡើយអ្នកទិញអ្នកលក់នៅស្ថិតក្នុងការគ្រប់គ្រងគាត់នឹងអ្នកទិញចាប់ផ្ដើមសម្រុកចូលខ្លះអូខេយើងចូលទៅមើលក្នុង daily ណាអូខេនៅក្នុង dailyក្នុង daily ក្នុង daily យើងចាប់រងចំណុច support នៅ resistance របស់វាចាប់ពីម្ដងខាងនោះគឺនៅម្ដងហ្នឹងម្ដងហ្នឹងហើយយើងចាប់ trend line មកអញ្ចឹងយើងដើម្បីចាយទឹកទៅយើងគូទៅ40ទៅវា40អូខេអញ្ចឹងបច្ចុប្បន្ននៅក្នុង daily time frameគឺវាស្ថិតនៅក្នុងលំហចុះដូចគ្នាហ្នឹងវាអត់តមានការ break out បញ្ជាក់ពីការឡើងជាធម្មតាបើសិនវាឡើងទៅវិញវាមានទីផ្សារកម្លាំងទីផ្សារឡើងហ្នឹងគឺវា break out ហ្នឹង break out ម្ដងហ្នឹងគឺវាមិនអង្រ្កោមាន factor នេះណាអញ្ចឹងកន្លែងនេះគឺវាអត់តមានទេណាអត់តមានទេអញ្ចឹងបច្ចុប្បន្នកម្លាំងវានៅចុះលើបើនិយាយថាអ្នកលក់នៅក្នុងទីផ្សារអញ្ចឹងម្ដងហ្នឹងយើងឃើញថាមានចក្រាមានថាធ្វើនៃការមាននៅគឺចក្រាមានតាតាណាទី1នៅទីនេះនៅក្នុងបើយើងមើលនៅក្នុង weekly យើងឃើញគេយើងឃើញ2 candle នេះមែនទេតែបើយើងចូលនៅក្នុង daily វិញយើងឃើញ candle មួយនេះ3នេះ3 candle 3 candle ហ្នឹងគឺគេ morning star morning star ជាអំពីគេអ្នកទិញចូលមកប្រឆាំងនឹងទីផ្សារវាសារវាកើតឡើងនៅចំណុចតំបន់សំខាន់មួយដែរដែលជា major support អតីតកាលរបស់វាគឺជា major support នៅម្ដុំហ្នឹងកាលពីប្រហែលខែមុនអត់សំតោះអឺតាំងពីឆ្នាំមុនគឺម្ដុំហ្នឹងជា major support វាដែរណាអញ្ចឹងវាចាប់ប្រាំនៅពេលដែលអ្នកទីគាត់ចាប់ប្រាំឃើញអញ្ចឹងគឺគាត់ចាប់ប្រាំចូលប៉ុន្តែអត់តបញ្ជាក់ថាអ្នកទិញហ្នឹងឈ្នះអ្នកលក់ឯងដោយសារកម្លាំងអឺពេលហ្នឹងគឺនៅក្នុងដើមត្រេនឡាយហើយវាអត់ break trend line របស់វាទេអញ្ចឹងបើសិនជាវាឡើងទៅវិញលុះដល់ហ្មងលុះដល់តែវា break ចំណុចមួយនេះណាដល់តែវា break ទៅវិញវាឡើងទៅ break អាចចំណុចហ្នឹងគឺបញ្ជាក់អំពីការដូរលំហរបស់យើងមើលទៅតាម structure ផ្សាររបស់យើងក៏កន្លែងនេះវាចំណុច low high របស់វាទេណាចំណុចហ្នឹង low high ឯងណា low high ឯងចំណុចនេះចំណុចហ្នឹង low high ទេអញ្ចឹងចំណុច low high ហ្នឹងគឺ
ជាចំណុចលោហៈថ្មីរបស់វាចុងក្រោយអញ្ចឹងបើសិនជាវាចង់ឡើងទៅវិញលុះត្រាតែវា break មិនបានតម្លៃមួយនេះណាបើយើងមើលទៅតាម structure ខ្សែរបស់ Tuesday របស់លោកដូណាចាំបញ្ជាក់ថាតើតើវា break ឡើងហ្នឹងបានវាឡើងទៅវិញអូខេអញ្ចឹងកន្លែងនេះគឺយ៉ាងម៉េចវិញបាទសិនទីមួយវាជាគេវាជាdown trend ហើយវានៅគៀកជាមួយនឹង trend line របស់យើងអញ្ចឹងបើសិនជាវាមាន descending triangle ឬក៏ប្រភេទ bearish candlestick pattern ឬក៏ chart pattern នៅម្ដងហ្នឹងយើងនឹងបន្តធ្វើលក់សិនហើយ stop loss យើងគឺនៅលើតម្លៃហ្នឹងណាយើងនៅលើហ្នឹងនេះយើងកែបន្តហ្នឹងសិនឥឡូវយើងត្រូវធ្វើអញ្ចឹងវាសារបច្ចុប្បន្នយើងមើលទៅតាមលំហូរឬវាអត់តាន់ដូរទេលំហូរវានៅចុះនៅឡើយណានៅបន្តចុះនៅឡើយអញ្ចឹងយើងមិនតាន់អាចធ្វើការទិញភ្លាមទេលុះត្រាតែមាន candlestick ណាមួយនៅម្ដុំនេះឲ្យសញ្ញាមកតាំងទៀតអាហ្នឹងមិនយើងធ្វើការទិញឡើយណាអានេះវាគ្រាន់តែជា signal តាំងទៀតមួយប៉ុន្តែវាអត់តាន់ complete 100% ក្នុងការវិលត្រឡប់វានៅក្នុងតែនៅក្នុង indecision ហ្នឹងតំបន់ហ្នឹងគឺมันសម្រាប់ម្ល៉េះអានេះថាកម្លាំងអ្នកទិញមិនទាន់គ្រប់ដំណប់ពេញម្ល៉េះនៅមានកម្លាំងអ្នកលក់ច្រើនណាឃើញយើងមើលប្រហែលថ្ងៃហ្នឹងគឺមានកម្លាំងអ្នកលក់ច្រើនណាជាយើងប្រឆាំងគ្នាមែនតើប្រហែល candle ជាប់គ្នានេះបាទទឹកមុនបាទទឹកពីទឹកមុនបើយើងមើលទៅលើ candle នេះជាមួយអ្នក candle នេះវាជាថាទិញកាំងចូលមកណា candle នេះណាអញ្ចឹងយើងចាំមើលតើវា break អត់វា break គ្នាវា break កម្លាំងនេះបើសិនជាវា break កម្លាំងហ្នឹងយើង confirm ណាយើង confirm ការទិញឡើងឬក៏យើងចាំវា break out ហើយ retest ចាំយើងទិញឡើងក៏បានណាវាតែងតែ retest ហើយមាន candlestick signal ឲ្យយើងមួយយើងអាចចូលបានអូខេអញ្ចឹងហើយចូលបើអ្នកគេធ្វើតាមលំហគឺគេចាប់រាមកលហ្នឹងអ្នកគេខ្សែពីលើគេត្រូវស្តាប់មកដល់ហ្នឹងអញ្ចឹងគេបើសិនគេអាច add position គេ add នឹងដុំហ្នឹងគេ add នឹងដុំហ្នឹងអូខេអញ្ចឹងបើសិនជាវាអត់ break ទៅណាទេបានន័យថាវាបន្តលំហរបស់វាបន្តមកតាមទៀតវាជើងទៀតណាអូខេអូខេអញ្ចឹងអនាគតទៅចូលបើសិនវា break ឡើងហ្នឹងសំណួរបន្តទៀតណាបើសិនជាវា break line ហ្នឹងតើកោដៅវានឹងទៅដល់ណាអញ្ចឹងបើសិនវា break line ហ្នឹងកោដៅវាយើងនឹងទៅរកចំណុច support and resistance របស់យើងណាចំណុច support and resistance តម្លៃវាដែលវានឹងរត់ទៅគឺវានឹងរត់មករកតំបន់នេះតំបន់នេះតំបន់នេះដែលជាsupport ឆ្នាំចាស់ក្លាយទៅជា resistance ណាដល់ហ្នឹងគឺយើងចាប់រាំចេញហើយចេញដល់ហ្នឹងគឺយើងចាប់រាំចេញពីផ្សារហើយបើយើងមើលទៅលើ weekly monthly trend ហ្នឹងវាគឺនៅចាប់អញ្ចឹងវាតំ break ពីកន្លែងហ្នឹងបើសិនវាឡើងទៅវិញគឺវានឹងតែត្រឹមហ្នឹងហើយចង់មកវិញណាហ្នឹងករណីដែលអាចកើតមានតែយើងមិនបោះខ្វល់ថាវាយ៉ាងម៉េចសំខាន់បច្ចុប្បន្នហ្នឹងគឺយើងនេះប៉ាត់ហ្វឺមម្ដងហ្នឹងសិនណាចាំវា break ម្ដងហ្នឹងសិនតើច្បាស់ថាវា break ម្ដងហ្នឹងហើយចាំយើងធ្វើការទិញឡើងត
ែបើសួរថាធ្វើការទិញបានហ្នឹងឥឡូវហ្នឹងអត់ទាន់បានទេមិនស្អីអត់ទាន់មានអត់ទាន់ 100% break out ទេបើគេអ្នកទិញគេទិញនៅក្នុង candle នៅក្នុង candle ហ្នឹងគឺគេទិញ stop loss គេនៅក្រោមនេះណា stop loss គេនៅក្រោមនេះតែគេទិញហ្នឹងប៉ុន្តែបើយើងឃើញថាវាមិនទាន់ 100% break out trend line ហើយតែយើងចូលទិញយើងចាំសិនមកយើងចាំសិនហើយបើអ្នកគេធ្វើ sell គឺគេមកដល់ហ្នឹងគឺគេឃើញចំណុចជាចំណុច resistance low គឺគេ sell ហើយបើចេញមាន candlestick នៅក្នុង H4 ឬក៏H1 ចេញ pattern ឬក៏ចេញ scanning trend អឬក៏ចេញមួយទៀតគឺគេ sell ហើយដល់គឺគេ sell នេះឃើញទេ sell គឺ break down មកវិញហើយនៅក្នុងអីគេស្ទើរក្នុង rank នេះ rank ប៉ុណ្ណឹងហើយគឺរក rank ប៉ុណ្ណឹងរយៈពេលហ្នឹងអត់ដេតអីអញ្ចឹងយើងចាំមើលវាបន្តទៀតតើវានឹង break ចេញពី rank ហ្នឹងចុះមកវិញអត់ដោយសារបើយើងមើលពី trend អាទូចនេះវិញណាក្នុង4ម៉ោងណាឃើញថាវា break បាត់ហើយបើយើងមើលក្នុង4ម៉ោងឃើញថាម៉េចឃើញថា break ហើយមកចាក់មកពាក្យហ្នឹង trend line មកយើងទៀតអញ្ចឹងវាជាគេ dynamic resistance ណា approve អត់នេះវាបុកចូលគ្នាច្រើនតោះនេះអញ្ចឹងម្ដងហ្នឹងកម្លាំងវាមិនដែរវាចុះវិញម្ដងហ្នឹងកម្លាំងវាចុះវិញហើយយើងមើល pattern នៃការមាននឹងនេះមិនដែរជាគេ scanning triangle មែនទេអូខេ scanning triangleជាប្រភេទ descending triangle ចឹង descending triangle បើសិនជាវា break បាននេះមកបើន័យថាវាត្រូវបន្តនឹងហូរចុះមកវិញទៀតបច្ចុប្បន្នបើយើងមើលទៅលើ trend line របស់យើងនេះយើងកម្លាំងទៅខ្សែយើងគួរត្រូវមកគួរត្រូវមកយើងឃើញថាយើងឃើញដូចម៉េចឃើញថាវា break ហើយណា trend app នេះ trend app ដែលជា upswing របស់វានេះវា break ហើយវា break down មកវិញហើយ break down មកវិញហើយបើវា break អា trend លើ trend មកក្រោមនេះវាជាអំពីការឡើងទៅលើវិញតែបើវាអត់ break ទេវា break អាបាតនេះ break បាតនេះដែលជា neckline របស់វាហ្នឹងយើងបញ្ជាក់ថាម៉េចបញ្ជាក់អំពីការចុះមកវិញយើងយល់ហើយណាយល់យល់ហើយចឹងណាបើយើងមើល monthly វាអត់ទាន់ដល់ major support របស់វាអត់ធំទេនៅនេះ major support អត់ធំវិញនៅនេះអត់ទាន់ដល់ទេអត់ទាន់ដល់អញ្ចឹងវាអាចនឹងចុះបន្តទៅទៀតណាវានឹងវាអាចនឹងចុះបន្តទៅទៀតអូខេអញ្ចឹងបើសិនជាអាទិត្យក្រោយទីផ្សារបើកមកហើយទីផ្សារដាល់យើងឲ្យវារត់ទៅណាវារត់ទៅបើសិនជាវា break support នេះវាត្រៀមសម្រាប់ធ្វើការសែតម្នាក់មកវិញតែបើសិនជាវា break trend នេះវាជាអំពីការកើនឡើងបើនិយាយថាអ្នកទិញឈ្នះហើយអ្នកទិញឈ្នះពេលហ្នឹងបើអ្នកទិញឈ្នះមិនដែរទីផ្សារឡើងវិញមែនទេបើយើងមើលវាយើងគូរោងចាំណាសប្តាហ៍ក្រោយនេះគូរោងចាំដោយសារទី1អាបាតនេះវាជាអីគេនៅក្នុង4ម៉ោងវាជាresistance and support ហើយអាខាងលើនេះវាជាគេ major resistance ណា dynamic resistance អញ្ចឹងវានៅដំណាក់កាលមួយដែលយើងត្រូវរងចាំតំបន់ហ្នឹងណាកំតាន់ទៅអីទៅខ្លះ
វាមានហ៊ីតសក់ឡោះអញ្ចឹងបើសិនឯ break ឡើង break trend នេះនេះ trend ទូនេះបើវា break ឡើងវាធ្វើធ្វើអីគេធ្វើទីងឡើងណាយើងធ្វើការបាយឡើងណាធ្វើការបាយឡើងតែបើសិនឯវា break ចុះវាក៏មាន candle មកដាំបុកឃ្លីវិញវាលាក់វាប្រកាសជាមករីដេសនៅចំណុចsupport and resistance នេះវាចំណុចនេះវិញណាបើសិនវាបុកណាបើសានថ្ងៃសប្តាហ៍ក្រោយបាទមកវាបុកដាច់ទៅនេះវាឡើងមករីដេសនោះនេះគឺយើង excel បាទ excel បាទតែបើអត់ទេបើសិនវាបុកដាច់ហើយវាមករីដេសយើង set បានណាយើងចាំ confirm candlestick នៅម្ដងនេះណាហើយយើង set អូខេតែបើបងអត់ដាច់ទេបន្តធ្វើអីទៅវារត់នៅក្នុង sideway ហ្នឹងចាំវា break out ទៅដល់ណាអូខេអញ្ចឹងអាហ្នឹងជាការវិភាគមួយគឺយើងសរុបមកវិញគឺយើងមើលពី monthly មកវិញពួក trend line វាអស់មក support resistance ក៏អស់មកហើយយើងចូល weekly daily មកណាមើលវាអស់ហើយយើងមើលតំបន់បច្ចុប្បន្នអូខេតំបន់តម្លៃបច្ចុប្បន្នតំបន់តម្លៃបច្ចុប្បន្នគឺវានៅគៀកហ្នឹងអីគេ trend line នេះដែលជា dynamic resistance របស់យើងនេះវាមិនតាន់ break ឡើងទេបើយើងមើលទៅលើយើងមើលទៅតាម structure ផ្សារចង់ឲ្យវា break ឡើងឬក៏បន្តកើតឡើងវិញលុះត្រាតែវាពុះដាច់តម្លៃមួយនេះណាតម្លៃមួយនេះមាន candle stick មកដើមណាពុះដាច់តម្លៃហ្នឹងគឺវាជាអំពីការឡើងនៃទីផ្សារដូចមានមក candle វិញវាតែមកយើងធ្វើការបាយឡើងណានេះពុះដាច់ចឹងទៅតិចតែហើយយើងបាយឡើងគោលដៅរបស់យើងគឺនៅនេះ support resistance ចាស់នេះសម្រាប់ resistance ចាក់ទៅណាអូខេអញ្ចឹងនេះជាការវិភាគលើ pair currency pound សម្រាប់សប្តាហ៍បន្ទាប់ក្នុងដើមខែអូខេអញ្ចឹងយកល្អអាទិត្យក្រោយហ្នឹងដែលវាជាសប្តាហ៍ទី1ដើមខែថ្ងៃច័ន្ទនិកាពុទ្ធអាចនឹងទីផ្សារសៃវេខ្លាំងតិចហើយតរតាថ្ងៃនេះសក់បកសក់ទៅទីផ្សារមានការមូលខ្លាំងអញ្ចឹងយកល្អរងចាំធ្វើនៅថ្ងៃបោះសក់ណាចាំមាន candle confirm ហើយ 100% យើងជឿជាក់មានឱកាសខ្ពស់ចាំយើងធ្វើណោះអូខេអាហ្នឹងវាគ្រាន់ជា reference មួយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ជួយដូរទៅលើលុយផោនអូខេអរគុណច្រើនសម្រាប់ការតាមដានទៅលើការវិភាគរបស់ខ្ញុំមួយនេះបើសិនមានចម្ងល់អីទៀតអាចទាក់ទងខ្ញុំបានតាមរយៈ Facebook របស់ខ្ញុំក៏បានដែរណាអរគុណច្រើនជំរាបលាបងប្អូនទាំងអស់គ្នា